អញ្ចឹងយើងបានធ្វើកន្លែងកែស្នាចូលទៅគឺយើងឈានទៅដល់ចាក់ខ្លួនសហការជាមួយប៉ូលីសខណ្ឌដកឈានដល់ចាក់ខ្លួនជនដៃដល់ដែលជាបងប្អូនចរន្តមួយហើយនារីរងគ្រោះនឹងទូរស័ព្ទហើយនារីរងគ្រោះនឹងចេញមកដើម្បីឲ្យបាក់ពួកសម្លាប់បាក់ពួក3នាក់គឺជាជនដៃដល់សម្លាប់នារីរងគ្រោះគឺជនមួយនេះគឺយើងចាក់បាននៅសហការមួយប៉ូលីសអង្គគឺប៉ូលីសអង្គចាត់ជាមួយនឹងខាងសាំងពោសាំងជ័យចាត់បានហើយយើងឈានដល់ចាក់ពីរនាក់នេះនៅទឹកខ្លាហើយជាមួយនឹងបាក់ពួកទាំងអស់4នាក់នឹងរបស់អស់7នាក់ បាទយើងយើងបងខ្ញុំកាត់បងបន្តិចដៃជនដៃដល់ដែលយើងចាប់បានដំបូងចាប់បាននៅដំណានៅ ចាប់នៅសង្កាត់ប្រទេសឡានៅខាងខាងប្រទេសបាទសង្កាត់ប្រទេសខាងកោបាទសង្កាត់ប្រទេសខាងកោជាមួយនឹងប៉ូលីសខាងកោបាទសហការមួយយើងបានល្អគឺចាត់បានភ្លាមយើងខ្លោចចាត់ហេតុរយៈពេលប្រហែលជា2ម៉ោង2 3ម៉ោងក្រោយយើងចាត់បានភ្លាមបាទការសហការល្អ បាទហើយយើងស្រាវជ្រាវរហូតដល់ម៉ោងប៉ុន្មានយើងមកចាប់បានជន អឺយើងស្រាវជ្រាវយើងចប់ក្រោយពីការហេតុប្រហែលជា1ម៉ោងយើងកំណត់មុខសញ្ញាបានក្រោយពីមុខសញ្ញាកំណត់មុខសញ្ញាបានគឺយើងទៅតាក់ទងតាមជំនាញរបស់យើងគឺស្រាវជ្រាវចាប់បានជនដៃដល់ដែលជាបងប្អូនជីវិតមួយបន្ទាប់មកយើងសួរចម្លើយគឺជនដៃដល់បានឆ្លើយនឹងបាក់ពួក2នាក់ទៀតនៅទឹកខ្លា30គឺយើងបានសហការជាមួយទឹកខ្លាចាត់បានគិតកោ2នាក់បន្តតនិងបាក់ពួក4នាក់ទៀតដែលកំពុងសម្ងំអឺនៅនៅក្នុងបន្ទប់ដើម្បីរៀបចំលក់ម៉ូតូរបស់ជនរងគ្រោះបាទ អរគុណណាស់បងអរគុណបងឲ្យនិយាយល្អប៉ុណ្ណឹងបងមានស្អីស្អីហើយឯង រូនមួយមកកាត់